ច្បាស់ច្បាស់លោកដួងឆាយបញ្ជាក់ពីមូលហេតុមិនចូលចិត្តបង្ហាញរូបពេលកំពុងទទួលទាននិងមហូបอาหารនៅក្នុងបណ្ដាសង្គមក្នុងនាមជាបកគលដែលមានឈ្មោះល្បីនៅក្នុងបណ្ដាសង្គមថ្មីថ្មីនេះលោកដួងឆាយបានចិញ្ចឹមវីដេអូនិយាយពីទស្សនៈក៏ដូចជាវិន័យផ្ទាល់ខ្លួនរបស់លោកដែលមិនចូលចិត្តថតបង្ហោះរូបភាពបង្ហាញមហូបอาหาร ក៏ដូចជាពេលកំពុងទទួលទាននៅក្នុងបណ្ដាញសង្គមដោយសារតែโลกមិនចង់ឲ្យមានការចរណែនឬអាក់អន់ប្រពន្ធចិត្តពីសំណាក់នេះដែលមានជីវភាពក្រលំបាកមួយចំនួនហើយក៏វាជាអង្គើបានមួយផងដែរបើកតពុឆ្នាំ2024ភ្លាមលោកដួងឆាយបានឡាយវីដេអូជួបជើជាមួយអ្នកលេងបណ្ដាញសង្គមហើយក្នុងនោះលោកក៏បានបង្ហាញពីវិធានផ្ទាល់ខ្លួនដែលកំរောនឹងមានអ្នកដឹងលោកដួងឆាយបាននិយាយថា ពូមេញបងប្អូនជាជ្រានប្រកាសជានមានចងល់ថាមូលហេតុអ្វីបានជាមន្តាឃើញលោកឡាយពេលហូបអាហារឬថតបង្ហោះមហោពេលកំពុងទទួលទាននៅក្នុងសង្គម Facebook ចាប់តាំងពីលោកលេង Facebook ជាច្រើនឆ្នាំមកពីជាច្រើនលោកបង្ហាញរូបភាពតែមិនពេលទទួលទានឬក្រៅទទួលទានតែបំណោះមូលហេតុដូចសារលោកចូលចិត្តភាពស្ងាត់ណាមួយមិនចង់ឲ្យមានអ្នកដែលមិនមានលទ្ធភាពអខអនសប្រពន្ធចិត្តនៅពេលឃើញរូបភាពបែបនេះ មានន័យថាបើយើងមិនបានចែករំលែកឲ្យគេគួកុំបង្ហាញឬញ៉ែមគេព្រោះវាជាអំពើបាបមួយមិនតែបណ្ដោះលោកទួងឆាយថែមទាំងបានរៀបរាប់ទៀតថានៅពេលលោកទទួលទានអាហារលោកតែងឲ្យអ្នកសេវីសអង្គុយនៅលើកៅអីនៅក្នុងបន្ទប់ព្រោះលោកមិនចង់ឲ្យគេឈមមើលខ្លួនពេលកំពុងទទួលទាននោះទេពេលខាស់លោកឲ្យអ្នកសេវីសជិញ្តើក្រៅនៅពេលត្រូវការទៅហៅមក Technique នេះគឺជាផ្នែកកំណត់តរខ្លួនរបស់โลกតាំងពីយូរណាស់មកហើយការលើកឡើងបែបនេះមិនមែនក្នុងគោលបំណងថាឲ្យបុគ្គលណាឬប្រៀបធៀបជាមួយនរណាឡើយលោកនិយាយជាទូទៅទេទង្វើរបស់លោកដូនឆាយក៏ក៏ទទួលបាននឹងការលន់មួតសរសើរពីសំណាក់អ្នកគាំទ្រនិងមហាជននៅលើបណ្ដាញសង្គម Facebook ជាច្រើនផងដែរ